រដ្ឋសភានឹងលើកយកសេចក្តីព្រាងច្បាប់ស្តីពីការគ្រប់គ្រងប្រតិជាតិក្នុងភាពអាសន្នមកអនុម័តនៅថ្ងៃទី10ខែមេសាឆ្នាំ2020នេះក្រុមហ៊ុនសេងអាយដេកកដស្មិនត្រូវការដៃគូសហការជាដំណាងសាខានិងភ្នាក់ងារទីផ្សារចាយចាយផលិតផលសម្រាប់ពីក្រុមហ៊ុនដែលទទួលកុំចង់ខ្ពស់បំផុតទូរស័ព្ទលេខ07 98 69 092 42 69 097 599999សកម្មភាពប្រជុំរដ្ឋសភាលើកទី4នីតិកាលទី6នៅព្រឹកថ្ងៃប្រហស្សទី10ខែមេសាឆ្នាំ2020នឹងលើកយកសេចក្តីព្រាងច្បាប់ស្តីពីការគ្រប់គ្រងប្រទេសជាតិក្នុងភៀមអាសនមកពិភាក្សានិងអនុម័តទៅតាមការស្នើឡើងរបស់រដ្ឋធម្មភាលគុកជាការប្រញ្ញា បើយោងតាមលទ្ធផលនៃកិច្ចប្រជុំគណៈកម្មាធិការអចិន្ត្រៃយ៍រដ្ឋសភាក្រោមអាធិបតេយ្យភាពដ៏ខ្ពង់ខ្ពស់សម្តេចអគ្គមហាពញ្យាចក្រីហេងសំរិនប្រធានរដ្ឋសភានាព្រឹកថ្ងៃពុធទី9ខែមេសាឆ្នាំ2020នេះបានឲ្យដឹងថាសមីប្រជុំរដ្ឋសភាលើកទី4នីតិកាលទី6នៅព្រឹកថ្ងៃទី10ខែមេសាឆ្នាំ2020នឹងមានរបៀបវារៈមួយចំនួនទៀតដូចជា ប <ion> ន <scientific Bahs Bondi> <gum> ្ត <tani> ក enfin ារសម្ racht អំពីសុពលភាពនៃអាណត្តិរបស់លោកជំទាវនូសុវណ្នីជាតំណាងរាស្ត្រខេត្តតាកែវជំនួអៃដាមជាវ៉ាន់ដេតដែលបានសមលៀលែងការបោះឆ្នោតជ្រើសតាំងអៃដាមលួយសុផាតជាសមាជិកគណៈកម្មាធិការផែនការវិនិយោគកសិកម្មអភិវឌ្ឍជនបទបរិធាននឹងធុនធានទឹកនឹងអៃដាមស៊ូភិរិនជាសមាជិក គណៈកម្មការសេដ្ឋកិច្ចហិរញ្ញវត្ថុធនធានគានិងសមនកម្មក្រុមហ៊ុនសេងអាយដេកដេសមិនត្រូវការដៃគូសហការជាតំណាងសាខានិងភ្នាក់ងារទីផ្សារចែកចាយផលិតផលសម្រាប់ពីក្រុមហ៊ុនដែលទទួលកម្មសិទ្ធិគ្រប់បំផុតទូរស័ព្ទលេខ07 98 69 092 42 69 097 5 999 999